ចេញមកប្រឡងក្នុងពិភពគុណមិននិយាយពីគុណធម៌និយាយពីអីលើលោកនេះនិយាយពីគុណធម៌បានប្រយោជន៍អីទៅយើងជាមនុស្សឆ្លាតឈិនជាឡំឯងធ្វើបងធំមិនកើតនេះជាកម្រិតរបស់ឯងប៉ុន្តែបើឯងតាមយើងយើងធានាថាឯងមិនត្រូវគេមើលងាយទេ ដំណឹងស្វែងរកម៉ួយអេព្រោះតែខ្ញុំឯងទៅតបើករកស៊ីបោះដមនេះឯងបងប្អូនត្រូវការមួយចំណាប់អារម្មណ៍អីសូមអញ្ជើញកាន់ឯកសារដូចជាលុយដែលបងដំណឹងស្វែងរកម៉ួយអេព្រោះតែខ្ញុំឯងទៅតបើករកស៊ីបោះដមនេះឯងបងប្អូនត្រូវការមួយចំណាប់អារម្មណ៍អីសូមអញ្ជើញកាន់ឯកសារដូចជាលុយដែលបងប្អូនមានហ្នឹង អ្នកមិនចាំបាច់ទៅបញ្យល់ប្រាប់អ្នកដតីពីការលំបាករបស់យើងទេ